ពណ៌ក្រហមជាពណ៌ជំនឿចិត្តរបស់ស្ត្រីសំបីតែសម្លៀកបំពាក់ខ្ញុំថ្ងៃនេះក៏ពណ៌ក្រហមដែរថ្ងៃនេះមកបង្ហាញអំពីពណ៌ក្រហមអឺក្នុងឆ្នាំស៊ីកលីរបស់យើងចាពណ៌ក្រហមគឺស្ថិតនៅក្នុងពណ៌845ចាហើយលាបពណ៌845ហ្នឹងគឺមើលមុតដែរសម្រាប់ថ្ងៃនេះឥឡូវចង់នាំបងប្អូនមកមើលក្នុងប៉ាន់របស់យើង គឺមានពណ៌8អឺ45ពណ៌845ហ្នឹងជាពណ៌ក្រហមស្រស់ស្អាតមែនតើបើនិយាយពីពណ៌ហ្នឹងគឺពេញនិយមសម្រាប់អ្នកលាបពណ៌ក្រហមអញ្ចឹងជាដំបូងសូមពិនិត្យទៅមើលទៅលើតសៃសក់របស់អតិថិជនយើងអូយតសៃសក់ឡងស្ងួតអត់មានសំណើមទេអាចមើលនៅក្នុងតសៃសក់នេះផ្ទាល់បានណាបងប្អូនអញ្ចឹងអឺយើងប្រើជាមួយនឹងចា845ប្រើ OC លេខ3រួចហើយយើងដាក់សេរ៉ូមូរ៉ូកូដាក់ជាមួយនឹងវីតាមីនប្រូតេអ៊ីន complex បញ្ចូលវាបំបែកឲ្យបានសព្វហើយយើងលាបនៅលើសរសៃសក់របស់អតិថិជនដោយផ្អែកពីចំណុចខាងក្រោមរហូតដល់ខាងលើលាបហើយផ្អាប់ទុករយៈពេល35នាទីដល់នាទីហើយកក់សាប៊ូជាមួយនឹងសាប៊ូលីងជាតិគីមីអប់ជាមួយនឹងអប់ smooth នោះសរសៃសក់របស់អតិថិជនឬក៏លោកអ្នកនឹងចេញពណ៌ភ្លឺបែបនេះឡងស្អាតតែម្ដងបើសិនជាចាប់អារម្មណ៍ថ្នាំអស់ទាំងនេះមាននៅក្នុងផលិតផល NRKS លីរបស់យើងតម្លៃសមរម្យហើយងាយស្រួលប្រើទៀតដោយមិនលាយជាមួយនឹងមេពណ៌នោះទេអរគុណ។